ជំរាបសួរហ្នឹងហើយថ្ងៃនេះគឺពិតជាមានឱកាសល្អមែនទែនដែលបានមកលេងនៅពហុកីឡាដ្ឋានជាតិអូឡាំពិកហើយអ្វីដែលកាន់តែពិសេសទៀតនោះនៅថ្ងៃនេះគឺមានបរិយាកាសល្អមែនទែនសំបីតែទេសភាពខ្យល់អាកាសក៏មានភាពល្អប្រសើរមែនទែនហើយមានអារម្មណ៍ថាមានភាពស្រស់ស្រាយបន្ទាប់ពីដែលយើងចេញពីបំពេញការងារហើយក៏បានឃើញអឺប្រជាពលរដ្ឋរបស់យើងយ៉ាងច្រើនដែលគាត់បានមកលេងកម្សាន្តនៅពហុកីឡាដ្ឋានជាតិអូឡាំពិកអ្វីដែលកាន់ពិសេសទៀតនោះនៅថ្ងៃនេះគឺព្រះអាទិត្យទៀបតែនឹងអស់ស្ដងគុតដែលបង្ហាញនៅសម្រស់ដ៏ស្រស់ត្រកាលលាយឡំជាមួយនឹងខ្យល់អាកាសត្រជាក់ធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយមែនទែននៅពេលដែលយើងចេញពីបំពេញការងារហើយយើងអាចមកទទួលបាននូវខ្យល់អាកាសបែបនេះពេលដែលឃើញរូបភាពបែបនេះខ្ញុំពិតជាមានអារម្មណ៍ថានឹកឃើញកាលយើងនៅស្រុកទៅឃ្វាលគោពេលល្ងាចយើងអាចមើលថ្ងៃលិចហើយបរិយាកាសមួយនឹងធ្វើឲ្យខ្ញុំនឹកឃើញពីអតីតកាលរបស់ខ្ញុំមែនទែនអញ្ចឹងរូបភាពបែបនេះគឺយើងកម្រនឹងបានឃើញណាស់នៅពេលដែលយើងមករស់នៅនិងចាប់ផ្ដើមបំពេញការងារប្រកបរបរចិញ្ចឹមជីវិតរៀងៗខ្លួនអញ្ចឹងនៅពេលដែលយើងមានឱកាសយើងមានពេលវេលាខ្លះយើងគួរតែឆ្លៀតយកពេលវេលាតិចតួចរបស់យើងដើម្បីមកលំហែអារម្មណ៍បង្កើននៅភាពស្រស់ស្រាយអាចថាព្យាបាលនៅផ្លូវចិត្តផងដែរ។